នេះជាសកម្មភាពព្រះអង្គសរសេរនៅព្រះពុទ្ធគាថាព្រះសម្មាសម្ពុទ្ធចង់ដាក់ផ្ទាល់ដៃមានសម្ដែងនៅក្នុងសតន្តបិដកភាគ16ទំព័រ288តតិតោបញ្ញੰបវច្ឆតិសង្យមេតោវេរੰវិយតិកុសឡោវិជ្ជហាតិបាបកាំងរាគៈទោសៈមោហខយានពុតោតិដាក់នៅពីក្រោយប្រសង់ឆាន់ក្នុងវត្តពលលង្កានេះបានរៀបចំបែងចែកកន្លែងសម្រាប់ប្រសង់ទទួលឬក៏ឆាន់ចង្ហាន់នោះពីរកន្លែងនៅបែកខាងមុខនោះប្រឡោះនោះបែកខាងមុខដែលមានចាប់កណាត់នោះសម្រាប់ពិធីបុណ្យតូចធំអីដែលចាំបាច់យើងត្រូវប្រើខាងមុខដែលមានចាប់កណាត់ចាប់អីស្អាតហើយចំណែកខាងក្រោយនេះគឺកន្លែងឆាន់ប្រចាំថ្ងៃសមណសិស្សគ្រប់រូបមកទទួលចង្ហាន់ប្រចាំថ្ងៃគឺនៅទីនេះយើងទៅធ្វើនេះគឺពាវនាវពុទ្ធបរិស័ទក៏បានចូលរួមប៉ុន្តែនៅជំពាក់ថ្លៃសំណង់គេមិនទាន់ហើយទេឥឡូវញោមចង់ភៅគិតមកជួយមើលអានេះយើងឆាន់ប្រចាំថ្ងៃទៅចិត្តចក្រានលើកចង្ហាន់ចិត្តមកដាក់ប្រគេនប្រសង់ឆាន់ហើយគាថានេះយើងទៅសេនៅខាងក្រោយនេះទុកសម្រាប់ពុទ្ធបរិស័ទញាតិញោមថ្ងៃវេនចង្ហាន់ក្តីឬមកបំពេញបុណ្យក្តីបានមកអានទោះបីអានមិនទាន់បានយល់ទាំងស្រុងយ៉ាងណាក៏អាចអញ្ជើញអានបាននេះដកស្រង់ពីបត្រៃបិដកនេះឯងមកខ្ញុំកានមិនចេះទៅសេណាដកស្រង់ពីបត្រៃបិដកមកណាហើយនេះព្រះអង្គអគ្គបណ្ឌិតតោនឿនប៉ុនអ្នកទៅសេហើយឃើញអក្សរស្អាតចឹងបានចូលរួមសំណេងកោងគេដែរប៉ុន្តែឃើញតែលេខក៏អីអាលេខជឿបគេនោះអត់ឃើញទេបានបត់ពិសោធន៍ដូចគេប្រឡងបានម៉ានដងហើយសំណេងកោ3ដងហ៎គណាយើងមានក្បួនច្បាប់គម្ពីរបត្រៃបិដកជាគោលសម្រាប់យកមកសរសេរណានមស្ការលាចរន្តពរលា